sign boy. Now, gang, this I got her on break about it. I went to Kim, Joe to Rip, Brazil here come out. Sign to him not to. ទាំងអស់ណាស់មើលទៅទួយច្រើនអ្នកទទួលខុសត្រូវទាំងអស់គ្រប់នឹងមានការនយោបាយថាខ្ញុំសូមរៀនទេប្រធានគណៈបកសង្ឃោជាតិសូមប្រកាសថាខ្ញុំបានរៀបចំដំណើរឲ្យមកចឹងពេលនេះគឺថ្ងៃ 19 កក្កដា 2013 ខ្ញុំកាលពីឆ្នាំទៅដោយសារខ្ញុំរងគ្រោះការកាត់ទោសអាចយុត្តិធម៌ឲ្យខ្ញុំជាប់គុកដល់2 ឆ្នាំតែខ្ញុំបានសម្រេចការពីឆ្នាំទៅថាគេយកខ្ញុំទៅធ្វើឯងទៅទៅជាប់គុកក៏សុខចិត្តជាប់គុកស្លាប់ក៏សុខចិត្តដែរខ្ញុំសម្រេចចិត្តថាខ្ញុំនឹងមកវិញ